បងចែម បាទ OK តោះលោកចែមបកស្រាយបទអីដែរបាទបុប្ផាក្រពុំបុប្ផាក្រពុំភ្លេងត្រៀមតោះ1 2 3ជប់ទុងចិនបងស្មុតស្មឹងស្រងកែវលៀងស្នេហ៍បងជុំពេលលើស្រីដើរចេញមិនរួញចិត្តគួញលួចស្នេហ៍ចរណៃញោមញ័រទេអឺអូនមិនភ្លេងទេចាំភ្លេងលេងដេញអណៃវិញល្អជាងពិបាកហត់ភ្លេងលេងមិនទាន់ទេបាទអានេះសុំម្ដងទៀតណាអូនណាតោះត្រៀមតោះ1 2 3សូមមេត្តាអនុញ្ញាតឲ្យភ្លេងតាមតាន់ផងបើច្រៀងលោកណាបាទអរគុណបុផាជួបទុំត្រង់កែវលៀងស្នេហ៍បងជុំពេលលើស្រេងដើរចេញមិនរួញចិត្តគួញលួចស្នេហ៍ចរណៃញាប់ញ័រទេក្លិនស្រីមានមួយជើងរាំងសាកបានហើយពិតបានអរគុណអរគុណអរសូមជើញសូមជើញបេក្ខជនទី2បាទអរគុណហើយទីបែកបាទសូមជើញបាទអ្នកណាគេដែរបាទកែលោកលោកតាកែវសារ៉ាត់ណែណែឲ្យវាអញ្ចឹងទៅបាត់អីដែរបាទលោកកែវសារ៉ាត់បាទបាទបាត់អីវណ្ណៈស្នេហ៍វណ្ណៈស្នេហ៍ភ្លេងនឹងអត់ចេះបាទណាចាអីអូក្រុមនេះអត់បានទេចេះចង់មកលៀនបត់បងធាយើងគាត់គោលេងហ្នឹងចាអូដឹងអូគឺជាអ្នកក្រកែវសារ៉ាត់ណាមកមានពូលឯណាមកគោតាំងពីអើទេសប្តាហ៍នេះមិនសប្តាហ៍ហ្នឹងមិនចឹងឃើញទី1គោសុបាយទី2ចង់គោដែរតោះសុំភ្លេងម្ដងទៀតសុំម្ដងទៀតកុនឆាកផងកុំឲ្យភ័យតោះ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 សុំគោលើកទី2 1 2 3ជម្រាបបងអូនថាឱកាសលើកចុងក្រោយហើយគ្មានទេលើកទី3បាទប្រយ័ត្នអត់មានឱកាសលើកទី3ត្រៀមស្រាប់កន្លែងចូល ភ្លេងមិនទេតោះច្រៀងយកតោះឥឡូវគោកមកតោះច្រៀងយកច្រៀងយកសុំគោកមកត្រៀមមើលទៅមើលទៅបែបទៅអត់មុខទេ1 2 3 អឺបែបទៀតហើយប្រូភ្លេចទៀតឥឡូវបងចាំកន្លែងណាបងច្រៀងរូបបងអ្នកក្របាទសុំសុំអីអូខេគាត់ជួយបើកទៅបាត់ទៅរួចវាភ្លេចតោះ1 2 3អើពេលនេះស៊ីម៉ោងទៀតឥឡូវមិនគូខ្ញុំអ្នកក្រប្រឹងត្រដរស់អាអងគេទយោគេឈ្មោះអាត្រីវណ្ណាងទៅទៀមគ្មានសិនហាស្ដីខងពីចរណៃអ្នកមានតោភ្ញាស្រវាចាំផ្កាយខ្លាយជាអ្នកតោស្នេហ៍គ្មានកំហងក៏ពីសន្យាតែក្តីស្នេហ៍ឆ្ងាយដូចចានត្រា ណូបង អ៊ីណូ ហ្នឹងហើយតោះបត់អីអ៊ីណូ ប្រុសកញ្ញាញ់ខូចចិត្ត ប្រុសកញ្ញាញ់ខូចចិត្តទៀតអើបត់ឲ្យនឹងអ្នកច្រៀងដូចគ្នា បត់ហ្មង ចេះរើបត់ត្រូវមួយមុខទៀតខិតខិតខិតទៅបន្តិចខិតទៅបន្តិចឲ្យតារាចម្រៀងយើងច្រៀង បាទ បាទត្រៀម1 2 3 សូមសាសង្គ្រាមចិត្តមួយឆ្នាំឈឺរោងកម្មមិនឃើញសង្សារហុលហួយស្នាមថើបក្លិនជួបត្ពួលមិនរលំនោះទេថ្លៃសល់ទាំងចិនមិនស្រីឈឺណាស់ពេញទ្រូងព្រោះខ្ញុំយំឈរយំឈរយំពេលតាមទន់មុំរៀបការអូខ្ញើញសល់ព្រមនេះត្រស្ពីមកទេអូបានជួបប្រថ្មីគេអូស្បែកគេសុខទៅលយសុំអងចានសុំសាខ្ញុំភ្លាមភ្លាមមានថ្មីព្រោះស្មោះសរួមគ្រូនាងដៀលបេអូនទ្របធុនស្បែកខ្មៅមិនសូរីមនុស្សត្រង់គេសុំលយជុំសុខទុំនេត្រាដើរជិញទាំងចិត្តសោកាឬចិត្តសងសាលែងត្រលំលុះមរណា អរគុណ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 អរសូមអញ្ជើញបេក្ខជនចុងក្រោយ កុំតាន់កុំតាន់ លោកស្រីសុនចន្ទថា លោកស្រី បងកញ្ញា អោកសគុណកញ្ញាអេកញ្ញាមើល ខ្ញុំមុនអោសគុណកញ្ញាយូរ ណែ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 គេលឺមុនអរសូមអញ្ជើញអោកសគុណកញ្ញាមកមុខនេះ តត ត ខ្ញុំចង់ប្រាប់ថាឈ្មោះខ្ញុំឈ្មោះកញ្ញាខ្ញុំមិនច្រៀងបោះអោសគុណកញ្ញា ឃើញទេថាឃើញឃើញខ្ញុំថាចាំបាត់ខ្ញុំថាគាត់ឈ្មោះកញ្ញាកញ្ញាហើយ ខ្ញុំថាគាត់សគុណនេះ តាមពិត ជឿឯង តាមពិតគាត់ប្រាប់មុនណាពេលប្រកាសគាត់ថាគាត់ឈ្មោះកញ្ញា ហ្នឹងហើយឥឡូវយើងទីតទៀត ទៀត កញ្ញាសគុណនេះសា ឈ្មោះកញ្ញាបែរជាងបត់មានសុខសភាបាទខ្ញុំថា ខ្ញុំជាងបត់កញ្ញាស៊ូវីសា ណែថាវីសាវីសាមើល តែកុំមកលេងនោះ អត់ទោសមាត់នឹងអាសាមានភ្នែកតោះសូមជើញបាទ អមុនសុំមុនខ្ញុំច្រៀងសុំតែដៃមួយសិន យេកោពីនាយមកដែរ ណែសប្តាហ៍នេះដូចខ្លាំងជាងសប្តាហ៍ណាណាបង ខ្ញុំច្រៀងចម្រៀងបានមានចំណងជើងថាកុំលើកទូរស័ព្ទគេពេលនៅក្បែរអូន អូ អាមិនឲ្យលើកទៀត អាចចុះបើគាត់ធ្វើការកៅទូរស័ព្ទមិនទៅ សំខាន់យើងស្អាតណា តាសូមត្រៀមរាប់ជូន1 2 3 ព្រោះចិនព្រោះតែស្រឡាញ់ខុសទេខំដែរទេបើសិនវាមេឲ្យស្មងបេះដូងអូននេះឲ្យបងទាំងអងសង្ឃឹមបងក៏ស្មោះនឹងអូនដូចគ្នាស្នេហាជួនកាលធ្វើឲ្យអូនខ្លាចចេះតែខ្លាចថាពួកយើងអាចបែកគ្នាបេះដូងអូននេះចេះតែទៀមទាចង់ធ្វើជាមនុស្សដែលបងនឹកគ្រប់ពេលសូមកុំលើកទូរស័ព្ទគេពេលអូននៅក្បែរដឹងទេថាអូនខូចចិត្តស្ដាប់ឮជឿហួកុំរត់ខ្លាចស្នេហ៍ពិតគ្មានតម្លៃចង់ឲ្យរូបបងដូចគេគឺចេះរក្សាអ្វីនៅក្បែរដៃកុំធ្វើឲ្យអូនសង្ស័យចោលចេះរកព្រាននេះរីពីថ្ងៃនេះតទៅ សូមជម្រាបសួរទាំងអស់គ្នាចាអរគុណចាបេក្ខនារីចុងក្រោយកញ្ញាមាសសុកសភា អ៊ីវ៉ា កញ្ញាសុកពិសី ចាបាត់អីដែរអូន ស្រឡាញ់គ្នារហូតបានទេ ពីណាច្រៀង ភ្លេចទៀត កុំនិយាយសម្លុតគ្នាគ្នាភ័យ មកដូចមកប្រហែល សប្តាហ៍ដូចយើងខ្លាំងមក សង្ស័យសែនស្រាសមក ឥឡូវចាប់ផ្ដើមហ្មងណោះ បាទ ចា ត្រៀម1 2 3 ចង់បញ្ជាព្រមែនងស្មោះស្នេហ៍មួយនេះមិនដែលគិតថាចង់ព្រោះប្រែស្នេហ៍ឡើយមិនដែលគិតថា សំឡងទៀត សូមដាក់ចំណងជើងសប្តាហ៍វគ្គសុបិនខ្លាយជាការពិតខែទី3សប្តាហ៍ទី1នេះឈ្មោះថាសប្តាហ៍គោ 1 2 3តាអូន ចង់បញ្ជាព្រមែនងស្មោះស្នេហ៍មួយនេះមិនដែលគិតថាចង់ព្រោះប្រែស្នេហ៍ឡើយសន្យាថានឹងមើលថែត្រាន់ត្រយមិនធ្វើឲ្យបងខកចិត្តឡើយថ្លៃ ចាប់ពីថ្ងៃនេះពីពេលនេះទៅអូននឹងពីពៅត្រូវកាន់ដៃគ្នារហូតសន្យាថានឹងមិនក្បត់គ្នាត្រូវចាំពីសន្យាណាបង បាទសូមជម្រាបមកខាងមុខទាំងអស់គ្នា អរគុណអូនជួយអូនមកផ្លែនេះហ៎រៀងស្ងាប់បានមកទេ អរគុណឥឡូវយើងនឹងធ្វើការជ្រើសនៅបេក្ខជនដើម្បីបន្តទៅវគ្គក្រោយទៀតបាទលោកចម្រុងសូមជួយទេកំពុងឈឺក្បាលខ្លាំងខ្ញុំបាទ បើសិនជាគ្រប់ត្រូលលោកខាន់ជេមសូមសម្លេងស្វាគមន៍បាទ បាទអរគុណលោកខាន់ជេមអាចអញ្ជើញទៅខាងស្ដាំដៃនោះបាទពាក់មួកសុវត្ថិភាពផងបាទ ចា បើសិនជាគ្រប់ត្រូលដល់តារាជំនាញដតកាលោកកែវសារ៉ាត់សូមសម្លេងស្វាគមន៍ ពីរ បាទ ជំហាន មកមុខបដអសន្នសិនឲ្យតែអត់ចាំប្រូបែបនេះគុំតែធ្លាក់នៅសប្តាហ៍ក្រោយទេបាទ ណែលោកណែនេះ អ៊ីណូ អ៊ីណូ បើសិនជាគ្រប់ត្រូលប្រុសកញ្ញាញ់ខូចចិត្តសូមសម្លេងស្វាគមន៍ បាទសូមលោកអ៊ីណូទៅឲ្យលឿនដើម្បីឲ្យតាន់នឹងណែ លោកខាន់ជេម ខាន់ជេមបាទ បើសិនជាគ្រប់ត្រូលដល់លោកឆនសុវណ្ណរិទ្ធសូមសម្លេងស្វាគមន៍បាទ បាទទៅបន្តបន្តគ្នាទៅតាន់ផ្លូវអត់ស្ទះ បើសិនជាគ្រប់ត្រូលដល់កញ្ញាឈ្មោះកញ្ញាតែបកស្រាយបទរបស់កញ្ញាសុវិសាសូមសម្លេងស្វាគមន៍បាទ ចា បាទ មកខាងមុខ សូមអធិស្ឋានសូមម្ដងទៀតបាទបាទគ្រប់ត្រូលសុវិសាសូមសម្លេងស្វាគមន៍សូមមកមុខមកជំហានសិនអូខេ បាទបើសិនជាគ្រប់ត្រូលដល់តារាជីវិតអត់ចាំឈ្មោះសូមសម្លេងស្វាគមន៍បាទចុងក្រោយ បាទអញ្ចឹងអាចជើញទៅឲ្យតាន់តារាចម្រៀង3រូបយើងខាងមុនបាទឥឡូវនេះគឺជំរុះវគ្គចុងក្រោយសូមមកឃ្លាដែលអត់មានភ្លេងហើយបាត់ថ្មីត្រៀម1 2 3 បាត់លោកកែវសារ៉ាត់ដែរបែរបាត់កុំឲ្យបាត់នឹងបាទ ច្រៀងបានទេបើថាអត់ច្រៀងធ្លាក់ឲ្យហើយ ណែ បាត់តាក៏បានដែរកុំឲ្យគាត់គិតយូរ បាត់ ច្រៀងបាត់ ផ្សេង ផ្សេងលក្ខខណ្ឌព្រោះបើនៅតែបែបនេះទៅប្រកួតតទៀតទៅប្រកួតធ្វើអីទៅអត់ឈ្នះគេដែរហ្នឹងអូខេត្រៀមខ្ញុំមកបីបើអត់ច្រៀងទេគឺចប់1 2 3 ស្រេកតាំងខ្លាំងណាស់អ្នកម្ដាយកូនអើយស្លាប់អីឡើយហើយអោលោកមានគុណខ្ញុំខំអ្វីបានជាធ្វើទីរុនអាអ្នកម្ដាយមានគុណសូមជួយកូនផង បាទអរគុណ អរគុណ សូមឲ្យបេក្ខនរីត្រៀម1 2 3 មនុស្សមានបេះដូងមួយហេតុអ្វីត្រាំត្រើយមានដល់100បងមិនសមនឹងមកម្នាក់នេះឡើយថាបងធ្វើឲ្យឈឺចាប់ប៉ុណ្ណាមានអារម្មណ៍ទេ បាទអរគុណអានេះមិនមែនច្រៀងនេះគឺលក្ខណៈស្រែកយកតែម្ដង មិនមែនស្រែកគឺជំទាតែម្ដង ឥឡូវនេះបាទគាំទ្រតារាចម្រៀងអតីតកាលបន្តដំណើរទៅមុខទៀតសូមសម្លេងស្វាគមន៍បាទគាំទ្រតារាចម្រៀងដែលស្រែកជំទាយកតែម្ដងសូមសម្លេងស្វាគមន៍បាទអញ្ចឹងយើងរកឃើញហើយអ្នកដែលទៅវគ្គបន្តគឺតំណាងឲ្យតារាចម្រៀងអតីតកាលរបស់យើងអរគុណអញ្ជើញទៅជួបជាមួយក្រុមការងារដែលជាអ្នកដឹកនាំកម្មវិធីបាទសូមអញ្ជើញ បាទអរគុណអរគុណដល់ការតាមដានរបស់លោកអ្នកបើសិនជាយើងជុំទាំង3នាក់ក៏ដូចជាក្រុមការងារដំណើរការកម្មវិធីមានការខុសឆ្គងត្រង់ពាក្យសម្ដីឬក៏កាយវិការព្រមសមរម្យដោយចេតនាក៏សូមខន្តីអភ័យទោស